មិនអោយសរសើរយ៉ាងម៉េចត្រឹមរ៉ូណាល់ដូម្នាក់ឯងស្មើ 70% នៃគ្រាប់បាល់សរុបរបស់ជូវ៉ន្ទុសកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបានបង្ហាញភាពជោគជ័យនាមជាកីឡាករចំនួនថ្មីឲ្យក្លឹបជូវ៉ន្ទុសដោយចាប់តាំងពីរូគេផ្លាស់មកលេងកាលពីរដូវក្តៅបុរសសញ្ជាតិប៉ូទុយហ្គាល់បានចូលរួមចំណែក 70% នៃគ្រាប់បាល់សរុបរបស់ក្លឹបជូវ៉ន្ទុសនារដូវកាល 2018-2019 យោងតាមសារព័ត៌មាន Delo Sport បានឲ្យដឹងថាកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបានជាប់ទាក់ទងក្នុងគ្រាប់បាល់ទាំង53គ្រាប់ដោយក្នុងនោះសម្រាប់រូបលោកម្នាក់ឯងផ្ទាល់មានស្ថិតិគ្រាប់បាល់បូកនឹងអាក់ស៊ីតដល់ទៅ37លើករួចទៅហើយគួររំលឹកដែរថាបច្ចុប្បន្នកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបានឈរនៅក្នុងចំណាប់ថ្នាក់កំពូលជា Top Scorer នៅ Serie A ត្រូវតាមប្រជែងជាមួយនឹង Lionel Messi នៅពានរង្វាន់ស្បែកជើងមាសនៅលីគកំពូលអឺរ៉ុបគណៈ Lionel Messi បំបែកបាន21គ្រាប់រីឯ Ronaldo ទើបតែបាន18គ្រាប់ប៉ុណ្ណោះក្លឹប Barcelona ចង់ឲ្យតារាកំពូលរបស់ខ្លួនបន្តកងត្រាថ្មីជាមួយនឹងក្លឹបបន្ថែមទៀតវាហាក់ដូចជាក្លឹប Barcelona ចង់ឲ្យខ្សែប្រយុទ្ធ Lionel Messi មិនឲ្យទៅលេងនៅក្លឹបណាផ្សេងទៀតទេគណៈដែលកិច្ចសន្យាចរចាកំពុងត្រូវបានធ្វើឡើងដោយពួកគេចង់រក្សាខ្សែប្រយុទ្ធ Lionel Messi ឲ្យនៅក្នុងក្លឹបតាមដែលអាចធ្វើទៅបានជាក់ស្ដែងតាមរបាយការណ៍ជាច្រើនបានលើកឡើងថាក្លឹប Barcelona ត្រៀមខ្លួនរួចរាល់ហើយដើម្បីផ្ដល់កិច្ចសន្យាមួយផ្សេងទៀតដល់កំពូលតារារបស់គេបើទោះបីជាកិច្ចសន្យាបច្ចុប្បន្នរបស់ Lionel Messi នៅទឹកដី Camp Nou មានរយៈពេលដល់ទៅឆ្នាំ2021ហើយក៏ដោយយ៉ាងណាមិញដោយថ្លែងនៅក្នុងរបាយការណ៍នេះប្រធានក្លឹប Barcelonaបានអះអាងថា Lionel Messi នឹងបន្តជាមួយយើងគាត់បានបន្តទៀតថា Lionel Messi គឺជាកីឡាករសំខាន់របស់ក្លឹបហើយក្លឹបនឹងរក្សាទំនាក់ទំនងឲ្យថិតថេរជារៀងរហូតគាត់បានប្រាប់យើងថាគាត់ចង់បន្តយើងបានផ្ដល់កិច្ចសន្យាថ្មីមួយទៀតឲ្យគាត់រយៈពេល5ឆ្នាំហើយខ្ញុំសង្ឃឹមថាយើងនឹងបន្តការពិភាក្សាអំពីកិច្ចព្រមព្រៀងមួយនេះបន្ថែមទៀតអាសាទអាចលៃលោកទិញផ្ទះតារាឆ្នើមម៉ាឌ្រីដប្រសិនបើកីឡាកររូបនោះត្រូវចាកចេញពីបេណាប៊ើយោងតាមអ្នកសារព័ត៌មានអេស្ប៉ាញលោកអ៊ីនដាបានឲ្យដឹងថាខូទ័រដែលជាអ្នកចាំទីនៅក្លឹបរៀលម៉ាឌ្រីដកំពុងលៃលោកជួយអតីតមិត្តរួមក្រុមអ៊ីដិនហាសាតក្នុងការស្វែងរកផ្ទះថ្មីមួយនៅទីក្រុងម៉ាឌ្រីដដើម្បីរូគេត្រៀមផ្លាស់មកលេងនៅអេស្ប៉ាញនាពេលខាងមុខនេះជម្រើសដ៏ល្អរបស់ហាសាតក៏អាចជាផ្ទះរបស់ការ៉េតបែលផ្ទាល់ព្រោះបុរសសញ្ជាតិវែលរូគនេះកំពុងតែគៀកចិត្តក្នុងការចាក់ចេញពីក្លឹបរៀលម៉ាឌ្រីដដោយលោកអ៊ីនដាបានបញ្យល់ថាហាសាតបានសម្លឹងរួចរាល់ហើយក្នុងការទិញផ្ទះនៅម៉ាឌ្រីដដោយត្រូវជួយលៃលោកពីកូតัวដែលជាមិត្តជិតស្និទ្ធរបស់ខ្លួនលោកបានបន្ថែមថាជម្រើសល្អបំផុតគឺជាផ្ទះរបស់ការ៉េតបែលក្នុងករណីណាកីឡាករវែលត្រូវចាកចេញពីម៉ាឌ្រីដដោយប្រវត្តិកន្លងមកនេះធ្លាប់មានការកាបានរស់នៅទីនេះផងដែរបែបនេះហាសាតនឹងក្លាយជាម្ចាស់ផ្ទះទី3បាទសូមអរគុណចំពោះការតាមដានរាល់វីដេអូដែលខ្ញុំបានផុសហើយបើសិនមានកំហុសខុសឆ្គងយ៉ាងណានោះក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណ